ប្រិមត្តជាទីមេត្រីដំណឹងក្តៅក្តៅសម្តេចប្រកាសតែងយុបបិទចរាចរណ៍មនុស្ស២ខេត្តព្រះសីហនុទៅរាជធានីនិងខេត្តផ្សេងៗនៅយុបថ្ងៃទី3ខែមីនាឆ្នាំ2021នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញសារប្រកាសតែងយុបតបស្កាត់ការចល័តរបស់ប្រជាជនចេញពីខេត្តព្រះសីហនុទៅរាជធានីនិងខេត្តផ្សេងៗទៀត ក្នុងនោះសំដាញបានដាក់នៅវិធានការ២ចំណុចសំខាន់សំខាន់គឺវិធានការទី1បတ်ចរាចរមនុស្សចេញពីខេតប្រស័យហនុទៅកាន់ខេតផ្សេងគឺកាត់បន្ថយខិតខំទប់ស្កាត់ចលនាមនុស្សដើម្បីកុំអោយចេញចូលដែលគ្រប់ក្រងនិងកំណត់ខ្ជាប់មាត់ច្រ្អឹងនៅតាមទីតាំងនានាដោយមិនអ aign បတ်ក្រងទាំងស្រុងឡើយដោយសារពាក់ព័ន្ធនឹងការចេញចូលតំណែង តែយើងនឹងកាត់បន្ថយការចាញ់ចូលនៃចំនួនមនុស្សវិធានការទី2ជំរុញការចាក់វ៉ាក់សាំងក្នុងខេត្តប្រាស័យហនុដល់ក្នុងនោះអ្នកដែលអាយុក្រោម50ឆ្នាំចុះនឹងចាក់ سين ូហ្វាមនិងចាក់អាស្ត្រាសេនីកាសម្រាប់អ្នកមានអាយុ60ឡើងក្នុងនោះសំដេចបានបញ្ជាបន្ថែមយ៉ាងច្បាស់ច្បាស់ផងដែរថា ការប្រកាសបិទចរាចរមនុស្សបណ្ដោះអាសន្ន២ខែព្រះសីហនុចេញទៅការខែផ្សេងៗនេះគឺដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ -19 លើកលែងតែការចរាចរណ៍ទំនិញចេញចូលដើម្បីធានាដល់ចរន្តសេដ្ឋកិច្ចចានេះគឺជាដំណឹងក្តៅៗដែលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានចេញសារប្រកាសទាំងយប់តែម្ដងដើម្បីទប់ស្កាត់ ការចល័តចេញរបស់ប្រជាជនដែលចេញពីខេត្តប្រសិញ្ញនុទៅរាជធានីនិងខេត្តផ្សេងផ្សេងទៀតដោយសំដេចបានចេញវិធានការចំនួន2ចំណុចគឺទី1បတ်ចរាចរណ៍មនុស្សគំអុយចេញពីខេត្តប្រសិញ្ញនុប៉ុន្តែចម្ពោះការចេញចូលទំនិញគឺមិនអាចបិទបានឡើយទី2នោះគឺជំរុញការចាក់វ៉ាក់សាំងនៅក្នុងខេត្តប្រសិញ្ញនុអ្នកដែលមានអាយុជាង50ឆ្នាំចុះគឺត្រូវចាក់វ៉ាក់សាំង Cenopharm ហើយសម្រាប់អ្នកមានអាយុ60ឡើងគឺចាក់វ៉ាក់សាំង Astrazeneca ការបិទចរាចរណ៍មនុស្សបណ្ដោះអាសន្នមកពីខេត្តព្រះសីហនុចេញទៅការខិតផ្សេងផ្សេងនេះគឺដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ Covid-19 ដូច្នេះអ្នកដែលរស់នៅក្នុងខេត្តព្រះសីហនុសូមចូលរួមអនុវត្តទាំងអស់គ្នាកុំប្រឆាំងទូបីជា មានការចាំបាច់យ៉ាងណាក៏សូមគិតអំពីអាយុជីវិតខ្លួនឯងនិងអ្នកដទៃផងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា